ហើយថ្ងៃនេះសូមអរគុណដែរបងប្អូនសមាជិកគណៈបក្សសង្គ្រោះជាតិមកពីខេត្តមួយចំនួនដែលបានមកចូលរួមនៅទីស្នាក់ការយើងនៅព្រឹកនេះនៅក្នុងព័ត៌មានប្រចាំថ្ងៃរបស់យើងនៅថ្ងៃនេះដូចយើងដឹងហើយថាជាគណៈបក្សមួយដែលត្រូវមានភារកិច្ចដ៏សំខាន់ណាស់ក្នុងការបន្តការងារគួរប្រជែងជាមួយនឹងគណៈបក្សប្រជាជនកម្ពុជាជាពិសេសនៅក្នុងការបោះឆ្នោតនៅថ្ងៃខាងមុខនេះហើយគណៈបក្សសង្គ្រោះជាតិក៏បានកំពុងរៀបចំកម្មវិធីនយោបាយចំនួន10សម្រាប់ក្រុមប្រឹក្សាឃុំដោយយើងថ្នាក់ដឹកនាំជាមួយនឹងអ្នកជំនាញកំពុងពិនិត្យទៅលើគោលនយោបាយ7ធំធំហើយគណៈបក្សដែលនៅតាមឃុំត្រូវរិះរោបនយោបាយផ្ទាល់របស់ខ្លួននៅក្នុងចំនួន3ព្រោះនៅតាមឃុំយើងដឹងហើយឃុំយើងនីមួយៗមានរឿងខុសៗគ្នាខ្លះនៅឃុំនៅខាងផ្នែកខាងនិរដីឬក៏ផ្នែកខាងជើងគឺបញ្ហាដីធ្លីបញ្ហាការធានាឲ្យមានលទ្ធភាពក្នុងការរស់នៅការដាំដំណាំផ្សេងផ្សេងទីផ្សារសម្រាប់ផលិតផលរបស់គាត់ជាដើមឯនៅតំបន់ខ្លះទៀតមានពាក់ព័ន្ធទៅនឹងវិស័យនេសាទពាក់ព័ន្ធទៅនឹងវិស័យនៃការជួយទ្រទ្រង់ឲ្យមានលទ្ធភាពសម្រាប់ប្រជាពលរដ្ឋក្នុងការបង្កើនផលិតផលនៅតាមគេហដ្ឋានដើម្បីជួយទ្រទ្រង់ជីវភាពឲ្យជាដើមដូច្នេះយើងនឹងផ្សាយផ្សំរវាងគោលនយោបាយធំថ្នាក់ដឹកនាំជាតិនិងពិនិត្យរួមជាមួយនឹងក្រុមសមាជិកនៅតាមឃុំសង្កាត់ត្រូវរិះរោគោលនយោបាយមូលដ្ឋានផ្ទាល់របស់ខ្លួនចំនួន3ថែមទៀតហើយគោលនយោបាយនេះនឹងត្រូវតែធ្វើម៉េចឲ្យបានបញ្ចប់ឲ្យចេញជារូបរាងមុនបំណាច់ឆ្នាំ2016នេះព្រោះចាប់ពីខែមករា2017ទៅនៅសល់តែ6 7ខែទេដែលយើងត្រូវផ្សព្វផ្សាយគោលនយោបាយយើងនេះចេះធ្វើម៉េចគោលនយោបាយសម្រាប់ការបោះឆ្នោតឃុំសង្កាត់ត្រូវតែបានចប់នៅក្នុងយ៉ាងយូរក្នុងខែធ្នូឆ្នាំ2016មួយវិញទៀតដែរគណៈបក្សសង្គ្រោះជាតិបានផ្សព្វផ្សាយហើយអំពីគោលនយោបាយរបស់យើងក្នុងការជួយទៅដល់ការធានានៅសិទ្ធិពលរដ្ឋក្នុងការចោះឈ្មោះនិងបោះឆ្នោតយើងបានធ្វើលិខិតព្រឹកនេះចំនួន2ថ្មីថ្មីទៀតចាំពិតចំនួន3ថ្មីទៀតព្រឹកនេះទី1គឺយើងផ្ញើលិខិតទៅរដ្ឋមន្ត្រីក្រសួងការងារដើម្បីឲ្យលោកធ្វើការណែនាំទៅរោងចក្រនានាគ្រឹះស្ថានផ្សេងផ្សេងដើម្បីឲ្យថៅកែរោងចក្រក៏ដូចជាប្រធានគ្រឹះស្ថានផ្សេងផ្សេងនឹងគឺថាផ្ដល់លទ្ធភាពឲ្យបុគ្គលិករបស់ខ្លួនឬក៏កម្មកររបស់ខ្លួននឹងនៅថ្ងៃណាមួយក្នុងរយៈពេលនៃការដែលគោជោបបើកឲ្យមានការចោះឈ្មោះរបស់ឆ្នោតនឹងអនុញ្ញាតគាត់មួយថ្ងៃឲ្យទៅដើម្បីគាត់ថ្ងៃណាមួយដើម្បីគាត់ទៅចោះឈ្មោះរបស់ឆ្នោតរួមទាំងកម្មករយើងនៅបរទេសដែរព្រោះធម្មតាទំនាក់ទំនងរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលនឹងគឺថាមានការតាក់ទងគ្នាទៅតាមវិស័យហើយវិស័យការងារនេះគឺថាខាងអាជ្ញាធរថៃក៏គេមានក្រសួងការងារគេខាងយើងក៏មានក្រសួងការងារយើងយើងចង់ឲ្យរដ្ឋមន្ត្រីក្រសួងការងារនឹងផ្ដល់ព័ត៌មានទៅថៃដើម្បីផ្ដល់ជាសំណើទៅរោងចក្រឬក៏សហគ្រាសផ្សេងៗនៅប្រទេសថៃអនុញ្ញាតឲ្យពលករយើងកម្មករយើងបានមកចោះឈ្មោះបោះឆ្នោតអានឹងជាលិខិតដែលចោះហត្ថលេខាដោយអ្នកតំណាងរាស្ត្រមួយចំនួនយើងក៏ធ្វើលិខិតផងដែរចោះហត្ថលេខាដោយប្រធានស្ដីទីអាដាមកំសុខាទៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែរដើម្បីស្នើឲ្យជួបគ្នារវាងក្រុមតំណាងឲ្យគណៈបក្សសង្គ្រោះជាតិដែលខ្ញុំនឹងដឹកនាំទៅដើម្បីជួបជាមួយនឹងអ្នកថ្នាក់ដឹកនាំរបស់គោជួបដើម្បីយើងទៅជជែកគ្នាលើការងារពាក់ព័ន្ធទៅនឹងការងារបោះឆ្នោតនេះដូចយើងដឹងហើយកន្លងទៅយើងមានធ្វើលិខិតបន្ថែមដែរមួយដុល្លារដែរទៅស្នើសុំឲ្យគោជួបពិនិត្យទៅលើលទ្ធភាពក្នុងពិធីបន់ភ្ជុំបិណ្ឌជាដើមពិធីបន់ភ្ជុំបិណ្ឌពិធីដែលយើងដឹងថាជាប្រពៃណីរបស់ប្រជាជាតិយើងហើយបន់ភ្ជុំបិណ្ឌតែងតែមានលក្ខណៈធំធេងមិនតូចជាងការពិធីបន់ចូលឆ្នាំខ្មែរនោះទេដែលពលរដ្ឋយើងតែងតែមកពីគ្រប់ទិសទីទោះបីនៅទីណាក៏ដោយគឺខិតខំបានមកដល់លំនៅឋានដើម្បីចូលរួមពិធីបន់ភ្ជុំបិណ្ឌដើម្បីនឹកគុណទៅដល់ដូនតារបស់យើងនោះពិធីបន់ជាប្រពៃណីយើងនោះដូច្នេះក្នុងឱកាសហ្នឹងពិធីបន់3ថ្ងៃនៃបន់ភ្ជុំបិណ្ឌហ្នឹងគឺថាធ្វើម៉េចឲ្យពលរដ្ឋយើងដែលបានមកហើយទោះបីមកពីប្រទេសក្រៅមកពីកូរ៉េមកពីណាក៏ដោយគឺថាបានចោះឈ្មោះនៅពេលបន់ហ្នឹងហើយពេលបន់ហ្នឹងសុំឲ្យគោជោបហ្នឹងគឺថាក្នុង3ថ្ងៃហ្នឹងយក2ថ្ងៃទៅបន្ថែមលុយឲ្យបុគ្គលិកចោះឈ្មោះយ៉ាងម៉េចក៏ដោយគឺថាឲ្យបាននៅ2ថ្ងៃតាមទៀតទៅដើម្បីគាត់អាចយកថ្ងៃបន់ហ្នឹងឲ្យអ្នកដែលមកពីឆ្ងាយពីចិត្តណាដែលគាត់មិនអាចនឹងមកបានហ្នឹងគឺថាអាចយកឱកាសបន់ភ្ជុំបិណ្ឌហ្នឹងចោះឈ្មោះនេះជាអ្វីដែលយើងបានធ្វើពាក់ព័ន្ធទៅនឹងការជួយសម្រួលដល់ពលរដ្ឋខ្មែរជាទូទៅទេឲ្យទទួលបាននៅសិទ្ធិបោះឆ្នោត
បើយើងមិនបានចោះឈ្មោះយើងមិនបានបោះឆ្នោតហើយសិទ្ធិនេះជាសិទ្ធិដែលបានធានាដោយរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាហើយស្ថាប័នបោះឆ្នោតត្រូវមានការទទួលខុសត្រូវធ្វើម៉េចឲ្យសិទ្ធិនេះបានទៅដល់ពលរដ្ឋគ្រប់រូបហើយរួមទាំងក្រសួងកាងារដែរដូច្នេះយើងមមាញឹកប្រហែលថ្ងៃនេះយើងមមាញឹកដើម្បីជួយទៅដល់ការធានាដល់សិទ្ធិស្របច្បាប់របស់ពលរដ្ឋខ្មែរទូទៅក្នុងការបោះឆ្នោតមួយទៀតដែរចង់ជម្រាបដែរថាគណៈបក្សសង្គ្រោះជាតិក៏មានកម្មវិធីមមាញឹកដែរមាននៅថ្ងៃទី5នៅថ្ងៃនេះថ្ងៃពុធហើយស្អែកបរោះខាងស្អែកសុកនេះថ្ងៃសុកនេះមានការជួបជាមួយខុំហ្វ្រែលមានអង្គការខុំហ្វ្រែលដែលជាអង្គការតាមដានឬក៏ផ្ដល់យោបល់លើវិស័យបោះឆ្នោតហ្នឹងគឺថាបានមានកម្រងជួបជាមួយនឹងរបស់គណៈបក្សសង្គ្រោះជាតិយើងនៅគ្រប់ខេត្តរាជធានីទាំងអស់ដែលមកជួបជុំគ្នានៅទីនេះដើម្បីពិគ្រោះយោបល់គ្នាព្រោះយើងជាអ្នកប្រជាធិបតេយ្យត្រូវតែចាប់ផ្ដើមគិតពីដើមទីទៅថាតើការងារបោះឆ្នោតនេះវាមានលក្ខណៈយ៉ាងម៉េចតើចាំបាច់យើងត្រូវចូលរួមយ៉ាងណាដើម្បីឲ្យការបោះឆ្នោតដែលនឹងប្រព្រឹត្តទៅនៅឆ្នាំក្រោយហើយនឹងឆ្នាំបន្ទាប់ទៀតនឹងគឺថាបានប្រព្រឹត្តទៅដោយត្រឹមត្រូវដោយយុត្តិធម៌យើងជាគណៈបកនយោបាយមួយដឹងគ្រប់លក្ខណៈទាំងអស់នៃការខ្វះខាតយ៉ាងម៉េចការដែលយើងត្រូវបតតវ៉ាយ៉ាងម៉េចដើម្បីធ្វើម៉េចឲ្យជំរុញការបោះឆ្នោតនៅថ្ងៃខាងមុខនោះបានប្រសើរមួយទៀតគឺចាប់ថ្ងៃ8ថ្ងៃ9យើងក៏បានផ្សព្វផ្សាយហើយថាមានការប្រជុំជាសិក្ខាសាលាដែលរៀបចំឡើងដោយអង្គការអាល្លឺម៉ង់មួយឈ្មោះហៅថា Konrad Adenauer Foundation ហើយអង្គការនេះបានស្នើមកគណៈបក្សសង្គ្រោះជាតិយូរហើយហើយយើងបានធ្វើការពន្យារពេលលើការរៀបចំឲ្យមានសិក្ខាសាលាដល់ក្រុមសភារបស់គណៈបក្សសង្គ្រោះជាតិយើងនឹងមួយខែជាងហើយលើកនេះយើងសម្រេចចិត្តថាមកធ្វើនៅទីស្នាក់ការយើងតែម្ដងរយៈពេល2ថ្ងៃតាមពិតមិនមែន2ទេមួយថ្ងៃកន្លះគឺនៅថ្ងៃទី8ពេញមួយថ្ងៃហើយថ្ងៃទី9នោះគឺកន្លះថ្ងៃហើយក្រោយពីការធ្វើសិក្ខាសាលាពាក់ព័ន្ធទៅនឹងការងាររបស់សមាជិកសភារបស់គណៈបក្សសង្គ្រោះជាតិហើយនឹងគឺថាថ្ងៃត្រង់ថ្ងៃទី9នឹងប្រហែលជាតាមពិតយើងកម្រងថាធ្វើថ្ងៃត្រង់ទេជារបៀបដូចជាសន្និសីទកសែតមួយប៉ុន្តែយើងប្រហែលជាអាចនឹងបថយពីម៉ោង12មកម៉ោង10វិញក៏បានដែរចោះមកម៉ោង10គណៈសម្រាប់ជូនអសាព័ត៌មានទាំងអស់ថាម៉ោង10ថ្ងៃទី9យើងនឹងមានហាក់ដូចសន្និសីទកសែតទៅចោះព្រោះធម្មតាយើងប្រចាំថ្ងៃយើងគ្រាន់តែជាវេទិកាផ្ដល់ព័ត៌មានទេបានថ្ងៃទី9ប្រហែលជាមានរបៀបវរៈថែមទៀតពាក់ព័ន្ធនឹងសិក្ខាសាលាផងហើយយើងអាចថាធ្វើជារបៀបសន្និសីទកសែតនៅថ្ងៃនោះនៅវេលាម៉ោង10ឬក៏អាច10កន្លះបើសិនណាជាយើងមិនអាចរៀបចំកាត់បន្ថយការប្រជុំសរុបការប្រជុំរបស់យើងជាមួយអង្គការ Konrad នឹងទាន់ពេលវេលាសូមអរគុណ